ខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅតែតែដែលខ្ញុំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះដែរនេះខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងនៅមានចំណងជើងថា មតនៈភាពជាតិអបអរសាទរកុមារីកម្ពុជាទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ2ក្នុងការប្រកួតប្រជែងគិតលេខរហ័សកម្រិតពិភពលោកនៅកោះតៃវ៉ាន់ចា៎ចិត្តមុននឹងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុចLike Share Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា៎ចាកាលពីពេលថ្មីៗនេះមានកុមារកម្ពុជាជាច្រើនរូបបានធ្វើឲ្យមហាជនកោតសរសើរជាខ្លាំងដោយពួកគេបាន ចូលការប្រកួតប្រជែងគិតលេខរហ័សកម្រិតពិភពលោកនៅកោះតៃវ៉ាន់ដែលរៀបចំដោយIAMA ចា៎ IAMA ចា៎ពេលនេះលទ្ធផលបានចេញហើយដោយកុមារាកុមារីកម្ពុជាជាច្រើនរូបបានទទួលបានពានរង្វាន់ផ្សេងៗគ្នាក្នុងនោះមានកុមារីមួយរូបឈ្មោះថាជុំច័ន្ទស្រីនិចចា៎ ទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ2ហើយទទួលបានរង្វាន់ដល់ទី2ជាយោងតាមប្រភពរបស់សាលាពិភពបញ្ញាដែលជាសាលាប្អូនស្រីរៀនបានរៀបរាប់ឲ្យដឹងថាពិតជាមោទនភាពជាតិខ្មែរណាស់អបអរសាទរមួយស្រីជុំច័ន្ទស្រីនិចជាសិស្សថ្នាក់ទី3នៃសាលាពិភពបញ្ញា តំណាងកុមារIAMA ទទួលទូទាំងប្រទេសកម្ពុជាដែលបានចេញទៅចូលរួមកម្មវិធីប្រកួតគិតលេខរហ័សកម្រិតពិភពលោកនៅកោះតៃវ៉ាន់ដោយក្មួយស្រីទទួលបានពានពិភពលោកចំនួន2គឺពានពិភពលោកចំណាត់ថ្នាក់លេខ2ចំនួន1គ្រឿងនិងពានពិភពលោកចំណាត់ថ្នាក់លេខ3ចំនួន1គ្រឿង សូមជូនពរមួយស្រីនិងគណៈប្រតិភូមានសុខភាពល្អនិងដំណើរត្រឡប់មកវិញប្រកបដោយសុវត្ថិភាពចា៎ចា៎ព័ត៌មានយើងគឺមានតែប៉ុណ្ណឹងទេខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎សូមអរគុណសូមជម្រាបលា